សួស្តីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដែលមានអារម្មណ៍ថាឯកសាររបស់យើងនៅក្នុងទូរស័ព្ទដៃមិនថាឆាតមិនថាជាវីដេអូមិនថាជារូបភាពទេឬក៏ឯកសារផ្សេងផ្សេងអសវត្ថភាពមានន័យថាអត់មានសវត្ថភាពណាហ្នឹងហើយអាចខ្លាចនរណាម្នាក់ដឹងឬក៏ខ្លាចនរណាម្នាក់លួចយកឯកសាររបស់យើងអញ្ចឹងណាអូខេអញ្ចឹងឧទាហរណ៍ថាមិត្តភក្តិរបស់យើងខ្ចីទូរស័ព្ទយើងដើម្បី call ឬក៏ដើម្បីធ្វើអីអីមួយអញ្ចឹងណាដល់ហើយគាត់អាចមើលជារូបភាពហ្នឹងហើយគាត់អាចមើលឆាតតាមចិត្តហ្នឹងហើយតាមចិត្តទាំងអស់មិនថា Messenger ឆាតទេមិនថា Telegram ទេមិនថា WhatsApp ទេអញ្ចឹងធ្វើឯកសាររបស់យើងត្រូវបានគេដឹងឬក៏គេអាចយកទៅតាមណាបានអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំប្រាប់មុខមួយក្បាច់ដើម្បីអ្នកទាំងអស់គ្នាការពារសុវត្ថិភាពឯកសាររបស់លោកអ្នកមិនថាជារូបភាពមិនថាវីដេអូឬក៏ឆាតអីផ្សេងផ្សេងទេហើយអ្នកទាំងអស់គ្នាមិនចាំបាច់ install កម្មវិធីមួយចំនួនទេគឺនៅក្នុង iPhone នេះគឺមានកម្មវិធីមួយហើយសម្រាប់ការពារសុវត្ថិភាពអ្នកទាំងអស់គ្នានឹងអញ្ចឹងអូខេតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាក៏លើកមើលកម្មវិធីនេះមួយនេះដែលមានឈ្មោះថា Shortcut នេះគឺកម្មវិធីហ្នឹងគឺយើងជួយយើងបានហ្នឹងហើយយើងនឹងចូលលើកម្មវិធី Shortcut នឹងមកតោះមកអ្នកទាំងអស់គ្នាចេញតម្រង់បែបនេះយើងអ្នកទាំងអស់គ្នាក៏លេខមកមើលផ្នែកខាងក្រោមអ្នកទាំងអស់គ្នារកពាក្យថា Automotive នេះមកនេះ Animation ហ្នឹងនឹងយើងបន្តមកអ្នកទាំងអស់គ្នាចុចពាក្យថា Create Personal Automation ហ្នឹងអូខេចុចឡើងនឹងមកតោះមកវាចេញតម្រង់បែបនេះយើងអ្នកទាំងអស់គ្នា Scroll ចុះមកក្រោមអ្នកទាំងអស់គ្នាស្វែងរកពាក្យមួយដែលមានឈ្មោះថា App អ្នកទាំងអស់គ្នាចុចឡើង App នឹងមកអូខេតមកកន្លែង app នេះគឺសម្រាប់ឲ្យយើងជ្រើសរើស app ដើម្បីកំណត់សម្ដីការពីណាយើងយក choose នេះមកយើងស្វែងរក app យើងគិតថាចង់ដាក់ app ណាមួយដើម្បីពេលតែគេចុចទៅគឺ lock screen ហ្មងគឺអត់អាចបើកមើលបានទេអញ្ចឹងឧទាហរណ៍តែខ្ញុំយក fitness នេះចុះនេះ fitness នេះតមកអ្នកទាំងអស់គ្នាចុច done អូខេតមកអ្នកទាំងអស់គ្នាចុច next តមកអ្នកទាំងអស់គ្នាចុចពាក្យថា add action អូខេត្រង់ចំណុចនេះគឺអ្នកទាំងអស់គ្នាស្វែងរកពាក្យថា start timer អូខេ start time នេះ start timer នេះយើងចុចឡើងនឹងមកវាចេញតែបែបនេះអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះជ្រើសរើសយក1យើងដាក់លេខ1ហើយកន្លែង minute នេះកន្លែងនាទីនេះយើងយក second មានន័យថាពេលដែលគេបើកម្មវិធីនឹងរាប់1ដឹងថាលុតកម្មវិធីនឹងទៅវិញមកហើយ lock screen តែម្ដងហ្នឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុច next អូខេយើងឡើងនេះយើងចុចបិទសិនអ្នកទាំងអស់គ្នាណាយើងចុចបិទសិនមកអូខេបន្ទាប់មកអ្នកទាំងអស់គ្នាចុច done អូខេបានបែបហ្នឹងអ្នកទាំងអស់គ្នាចូលកម្មវិធីមួយទៀតដែលមានឈ្មោះថា clock នេះអូខេបន្ទាប់មកអ្នកទាំងអស់គ្នាយកពាក្យថា timer អូខេកន្លែងនេះអ្នកទាំងអស់គ្នាជ្រើសរើសយកពាក្យថា stop playing ណា stop playing ហ្នឹងបន្ទាប់មកអ្នកទាំងអស់គ្នាចុច set អូខេបានបែបហ្នឹងហើយយើង lock screen សិនយើងបើកវិញហើយតបមកអ្នកទាំងអស់គ្នាចុចទៅលើកម្មវិធី fitness ហ្នឹងហើយគេចុចចាំមើលចុចមើលអូខេគេនិយាយ lock screen នេះអញ្ចឹងពិសេសមែនតើខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែចាំបាច់ធ្វើវាហ្នឹងហើយដើម្បីរក្សាសុវត្ថិភាពមិនថាជារូបភាពមិនថាជាវីដេអូឬក៏ឯកសារផ្សេងផ្សេងទេនៅក្នុងទូរស័ព្ទដៃរបស់យើងយើងអាចធ្វើបែបនឹងបានហើយខ្ញុំគេថាមិនបាច់ប្រើកម្មវិធីជំនួយទេអ្នកនរគ្នាណាមិនបាច់ទេព្រោះនៅក្នុង iPhone វាមានកម្មវិធីសម្រាប់ជួយយើងហើយគឺ Shortcut នេះអ្នកនរគ្នាណាហ្នឹងហើយអញ្ចឹងជាប្រព័ន្ធសុវត្ថិភាពមួយដែរមិនបាន 100% ក៏បានភាគរយណាមួយដែលយើងគេថាអាចជួយយើងបានហ្នឹងហើយយើងអ្នកនរគ្នាអាចធ្វើតាមខ្ញុំដើម្បីរក្សាសុវត្ថិភាពទៅលើតន្ត្រីឯកសារនៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាខ្ញុំនឹងមាន2ចំណុចទៀតនៅវីដេអូក្រោយក្នុងការថែរក្សាសុវត្ថិភាពលើតន្ត្រីលើ iPhone ឬក៏លើទូរស័ព្ទ Android របស់អ្នកទាំងអស់គ្នាកុំឲ្យមាននរណាម្នាក់យកបានហ្នឹងហើយអូខេអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ